មានតែទុកមួយបងប្អូននឹងខ្លាយជាម្ចាស់អាជីវកម្មនេះបានហើយបងប្អូនទាំងអស់គ្នាគឺងាយស្រួលមែនទែនហើយអាជីវកម្មនេះដែរគឺយើងដកផលិតនៅក្នុងបឹងហើយស្រុកខ្ញុំហៅផលិតណាហើយប៉ុន្តែបើស្រុកបងប្អូនហៅអីផ្សេងពីហ្នឹងក៏ខាន់តែអធិស្ឋានផងដែរបងប្អូនណាហើយសម្រាប់ការដកផលិតនេះដែរក្នុងមួយថ្ងៃនេះគឺអាចរកចំណូលបានចន្លោះពី20000រៀលរហូតទៅដល់4 5 60000អីចឹងទៅតាមតែវាដុះច្រើនលូតច្រើនដកបានច្រើនអីចឹងណាបងប្អូនហើយសំខាន់ពេលយើងដកហើយយើងត្រូវការលក្ខណៈថាលាងសម្អាតវាឲ្យស្អាតសាច់សស្គុះអីចឹងទៅដើម្បីយើងរៀបចំកាត់ច្រកថងទុកឲ្យម៉ួយមកយកហើយក្នុងមួយថ្ងៃនេះគេប្រមូលយកម្ដងណាបងប្អូនចឹងអត់ពិបាកទេយើងកាត់ឲ្យស្អាតច្រកថងឲ្យគេទៅគឺចងដុំតាមទំហំដែលម៉ួយគេបានកំណត់អីចឹងណាអញ្ចឹងហើយដល់ថ្ងៃគេមកយកហើយលក្ខណៈថាគេមកយកល្ងាចឡើងដើម្បីយកទៅលក់នៅតាមទីផ្សារនៅក្នុងប្រទេសរបស់យើងដូចជាផ្សារដើមគោលឡាក់អីចឹងទៅបងប្អូនហើយសម្រាប់ស្រុកបងប្អូនតើមានអ្នកទិញផលិតបែបនេះទេហើយក៏មានបងប្អូនណាប្រកបមុខរបរដកផលិតបែបនេះទេជួយ comment ម្នាក់មួយណាបងប្អូនដើម្បីឲ្យបងប្អូនយើងដែលគាត់អត់ដឹងឬក៏គេឆ្ងល់ថាដើមផលិតនឹងគេដាំឬក៏យ៉ាងណាតាមពិតបើនៅក្នុងស្រុករបស់ខ្ញុំគឺមានកន្លែងខ្លះគេដាំតាមតពាំងតាមដងដែលគេជីកអីចឹងទៅបងប្អូនណាអញ្ចឹងហើយគេរើសគ្រាប់ផលិតនឹងដើម្បីដាំអញ្ចឹងខែដែលមានទឹកចូលនៅក្នុងបឹងតិចតួចក៏ដោយក៏គេមានផលិតដកលក់ដែរហើយសម្រាប់បងប្អូនដែលអត់មានតពាំងអត់មានដងអីដែលយើងដាំផលិតហ្នឹងគឺត្រូវការរងចាំពេលវេលាបន្តិចរហូតដល់ទឹកចូលបឹងរៀងច្រើនបន្តិចដើមផលិតហ្នឹងវាដុះលូតលាស់ល្អហើយបានមានផ្កាមានអីហ្នឹងដកលក់បានអញ្ចឹងហើយយើងចំណេញមួយយ៉ាងដែរណាបើសិនជាបងប្អូនមានដីសម្រាប់ដាំផលិតហ្នឹងទុកដកលក់គឺល្អមែនតើហើយក្នុងមួយថ្ងៃបើសិនជាយើងដកបានច្រើនណាគឺម៉ួយគេយកច្រើន4 10 20ម៉ឺនអីក៏មានដែរបងប្អូនអ្នកស្រុកខ្ញុំណាអញ្ចឹងនេះជាប្រាក់ខែមួយចំពួកគាត់ជាប្រចាំថ្ងៃតែម្ដងក្នុងការអាជីវកម្មដកផលិតហើយមួយរយៈក្រោយនេះមានគេរើសខ្ចងឬអីទៀតអញ្ចឹងទៅគឺពួកគាត់អត់សូវទំនេរទេគឺលុយចូលរហូតតែម្ដងហើយដូចបងប្អូនឃើញស្រាប់អញ្ចឹងផលិតនេះគឺល្អមែនតើសាច់សស្គុះដូចលាបលេអញ្ចឹងណាបងប្អូនជាផលិតធម្មជាតិអត់មានជាតិគីមីទេហើយបងប្អូនណាថាផលិតមានជាតិគីមីអាហ្នឹងមិនដឹងទេដឹងជាតិគីមីចូលតាមណាទេបងប្អូនហើយបើទឹកបឹងវាមានហូរពីច្រោះជីបាទច្រោះជាតិថ្នាំជាតិអីពីណាពីណីមកប៉ិតមែនប៉ុន្តែគ្រាន់តែវាទឹកបឹងវាធំអញ្ចឹងអាជាតិគីមីដែលប៉ះពាល់ហ្នឹងក៏វាអត់សូវមានដែរយើងអាចនិយាយបានថាជាផលិតដែលធម្មជាតិណាយើងអត់មានបាញ់ជីបាញ់ថ្នាំអីទេព្រោះប្រភេទរុក្ខជាតិផលិតនេះឲ្យតែមានទឹកគឺវាដុះហើយអញ្ចឹងអត់ពិបាកក្នុងការដាំដុះទេអញ្ចឹងបើបងប្អូនមានដីទំនេរមានតពាំងអីរៀងជ្រៅធ្វើស្រែធ្វើស្រូវអីមិនសូវបានផលអញ្ចឹងបងប្អូនអាចចាប់អារម្មណ៍ដាំផលិតនេះលក់ទៅយើងដាំហើយវាដុះលូតលាស់ល្អយើងដកលក់ណាបងប្អូនមិនមែនបេះផ្លែលក់ទេកុំច្រឡំហើយអាជីវកម្មមួយនេះគឺលក្ខណៈថារបៀបជាគ្រួសារទេប៉ុន្តែអាចរកចំណូលផ្គត់ផ្គង់គ្រួសារបានជាមជ្ឈុំគ្រាន់បើណាបងប្អូនអញ្ចឹងក្នុងមួយថ្ងៃយើងអាចរកចំណូលបានពី20000ដល់50000រៀលបើយើងដកបានច្រើនជាងហ្នឹងអាចឡើងដល់100000អីចឹងទៅអញ្ចឹងបងប្អូនគិតថាមួយថ្ងៃបាន20000អញ្ចឹងមួយខែក៏ចំណូលយើងបានច្រើនគិតជាប្រាក់ខែណាបងប្អូនប៉ុន្តែអត់ទេគេគិតជាប្រចាំថ្ងៃគឺម៉ួយមួយថ្លឹងម្ដងគឺមកយកម្ដងអីចឹងទៅគេឲ្យលុយម្ដងអញ្ចឹងអត់ពិបាកគឺភ័យខ្លាចម៉ួយជាប់លុយអីទេគឺលុយបានភ្លាមអញ្ចឹងដោះទាល់បានភ្លាមតែម្ដងសម្រាប់បងប្អូនដែលរស់នៅជិតបឹងណាអញ្ចឹងគឺងាយស្រួលមែនតើបើបងប្អូនមានដីទំនេរទុកចោលតពាំងយើងជ្រៅទឹកលិចមកខូចស្រូវមិនសូវបានផលអីចឹងបងប្អូនអាចងាកមកចាប់អារម្មណ៍ដាំផលិតនេះបានបងប្អូនគឺអាចរកចំណូលបានយ៉ាងងាយបើនិយាយទៅបើយើងគិតណាអាចល្អជាងយើងធ្វើស្រែទៅទៀតធ្វើស្រែយើងចំណាយដើមទុនរៀងច្រើនបានផលមកវិញជួនកាលវាខូចជួនកាលវាល្អអញ្ចឹងណាបងប្អូនអញ្ចឹងវាអត់ទៀងទេប៉ុន្តែបើយើងដាំផលិតលក់ឲ្យតែមានផលិតលក់អីគេមិនថាខែប្រាំងខែវស្សាទេបើថាខែប្រាំងទៀតរឹតតែថ្លៃខែវស្សាចេះរៀងធ្លាក់ថ្លៃបន្តិចដោយសារមានគេដកច្រើនណាហើយបើខែប្រាំងអត់សូវមានតែយើងអាហ្នឹងលក្ខណៈថាកើបលុយតែម្ដងមួយថ្ងៃ100000ស៊ីផុយអរគុណច្រើនបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Subscribe Channel ម្នាក់មួយផងណាដើម្បីឲ្យ admin មានទឹកមាត់លេបក្នុងការនិយាយវីដេអូបន្តអរគុណច្រើនជម្រាបលា